បាទសួស្តីបងប្អូនថ្នាក់ទី12ដែលទើបតែប្រឡងចប់ថ្មីថ្មីហើយមានម្ដងចង់ប្រឡងគ្រូបរិញ្ញាចឹងថ្ងៃនេះខ្ញុំលើកយកលំហាត់ដែលធ្លាប់ចេញប្រឡងគ្រូបង្រៀនឆ្នាំ2024ចំនួន2លំហាត់ឥឡូវកែមួយលំហាត់សិនគឺលំហាត់នឹងដែរធ្លាប់ចេញប្រឡងគ្រូអនុវិទ្យាល័យឆ្នាំ2024ដំណាក់កាលទី1គឺ QCM ចឹងលំហាត់នេះគេឲ្យដោះស្រាយសមីការក្នុងសំណុំ C គឺសំណុំ C ហ្នឹងគឺសំណុំ complex តែសមីការយើងគឺ x ការ៉េដក 18x បូក1181ស្មើ0អញ្ចឹងដើម្បីដោះស្រាយសមីការហ្នឹងវិធីដែលយើងងាយធ្លាប់ប្រើគឺយើងរកតាម discriminant មករក delta ឬក៏រក delta prime របស់វាមកបានហើយហើយទេអូខេអញ្ចឹងខ្ញុំរកតាម delta prime អញ្ចឹង delta prime គឺយក18ចែកជា2ទៅឃើញហើយអញ្ចឹង delta prime យើងគឺវាត្រូវដក9អូការ៉េបើខ្ញុំសេ9ការ៉េអាសាដកអូការ៉េទៅវាវិជ្ជមានហើយដកឲ្យ AC A យើង1 C យើងគឺ1681តោះមកយើងគុណអា9ការ៉េហ្នឹងមកបាន81ហើយដក1គុណនឹង1681បាន1681ហើយយើងបឹងដកបូកដកលេខហ្នឹងទៅឃើញมันសល់ដក1600អញ្ចឹងឃើញវា data យើងគឺចេញអវិជ្ជមានអញ្ចឹងបើចេញអវិជ្ជមានពេលយើងបញ្ចូលឬ data ទៅចូលឬ data prime ទៅគឺវានៅជាប់ឯកតានិមិត្តអីឯងបានថាវានៅក្នុងសំណុំចំនួន complex ណាអញ្ចឹងយើងរកឬការ៉េ delta prime គឺស្មើឬការ៉េដក1600ចឹងស្មើ42ភាសាវាអវិជ្ជមានចឹងគេត្រូវការប្រើឯកតានិមិត្ត D ដើម្បីដោះស្រាយវាតោះមកយើងទៅរកឫសវាចំពោះឫសគឺ x អងខ្ញុំយកដកដក b' ដកឬ delta ចែកឲ្យ a នេះខ្ញុំជំនួសលេខយកតែម្ដងអត់មានសេរូបមន្តចូលទេយើងវាចែក1គឺវានៅ9ដក42ពេល x ទៅគ្រាន់តែដូរពី9ដក42ទៅជាបូក42ទៅត្រូវហើយអញ្ចឹងសមីការយើងគឺវាមានឫសតែប៉ុណ្ណឹងខ្លីដែរទេដោយសារវាជាសមីការដឺក្រេទី2ធម្មតាអញ្ចឹងយើងចូលទៅលំហាត់មួយទៀតគឺហាត់នេះដែរឲ្យកណនី derivative នៃអនុគមអញ្ចឹងអ្នកនរគ្នាឃើញកន្សោមអនុគមនេះគឺជាភាគសន្ទាននៅក្នុងលិនយើងចង់ derivative យកតែម្ដងក៏បានដែរក្នុងអនុគមហ្នឹងដោយយើងប្រើរូបមន្ត derivative លិនអុយស្មើអុយព្រីមលអុយប៉ុន្តែខ្ញុំអត់ធ្វើតាមវិធីហ្នឹងទេគឺខ្ញុំបបែករូបមន្តលិនផលចែកចឹង logarit ផលចែកស្មើផលដក logarit ណាហើយជាបងប្អូននៅចាំយ៉ាងរូបមន្តនៅថ្នាក់ទី11ចឹងខ្ញុំបបែកអា logarit ផលចែកទៅជាផលដក logarit ដើម្បីឲ្យវាកសោមនៅក្នុង logarit ហ្នឹងនៅក្នុងលិនហ្នឹងវាតូចបន្តិចឲ្យយើងងាយស្រួល derivative តមកប៉ុណ្ណឹងបបែកយើងផ្ដាច់បានប៉ុណ្ណឹងហើយយើងអាចកណនី derivative បានយ៉ាងងាយអានេះវាដូចជាលិនលិនអុយចឹងលិនអុយ x ចឹងហើយយើង derivative ទៅអុយព្រីមនៅលើអុយអញ្ចឹងវាបានដក1ដក x ការ៉េព្រីមដកឲ្យ1បូក x ការ៉េព្រីមហើយយើង derivative មក derivative ពីយកមកវាបានដក 2x ការ៉េអានេះ derivative ពីយកដែរមកវាបាន 2x ការ៉េអញ្ចឹងយើងបានចម្លើយវានេះបានដកសំទោសមិនមែនដក 2x ការ៉េទេហ្នឹងគឺដក 2x ហើយនឹងអាទូទី2គឺបាន 2x តមកយើងតម្រូវភាគបែងវាភាគបែងរួមវាយើងយកភាគបែងគុណចូលគ្នាទៅឃើញភាគបែងរួមហើយភាគបែងរួមវាគឺ1ដកហើយការ៉េក៏តាម1បូក x ការ៉េយើងគុណតម្រូវវាមកអញ្ចឹងនេះខ្ញុំគុណតម្រូវភាគបែងអឺដោយសារទូនេះវាខ្វះ1បូក x ការ៉េអញ្ចឹងខ្ញុំគុណ1បូក x ការ៉េថែមហើយទូបន្ទាប់គឺខ្វះ1ដក x ការ៉េហើយយើងគុណពលាតវាបាទអញ្ចឹងនេះខ្ញុំបន្ទាប់ខ្ញុំគុណពលាតហើយឃើញចម្លើយនេះបានដក 2x ដក 2x គីបដក 2x បូក 2x គីបអញ្ចឹងអាដក 2x គីបហើយនឹងបូក 2x គីបយើងបូកដកគ្នាដាច់អស់ហើយដោយសារតែដក 2x ដក 2x អញ្ចឹងវាបានដក 4x ដក 4x នៅលើ1ដក x ស្វ័យគុណ4នៅសារនេះវាចូលមកកតាបូកមកកតាដកអញ្ចឹងចូលរូបមន្ត a ការ៉េដល់ b ការ៉េអញ្ចឹងបានទៅពេលអានេះវាការ៉េស្រាប់ហើយលើកជាការ៉េថែមទៀតវាទៅជាស្វ័យគុណ4ចម្លើយគឺបានដក 4x លើ1ដល់ x ស្វ័យគុណ4អញ្ចឹងលំហាត់ទៀតគឺមានប៉ុណ្ណឹងចម្លើយអញ្ចឹងខ្ញុំមានទទួលបង្រៀនតាមអនឡាញបើបងប្អូនចង់រៀនអាចតាក់ទងខ្ញុំបានតាម Telegram តែខ្ញុំភ្ជាប់ទៅជាមួយបាទសូមអរគុណ។